tìm mồi. Sao
ហើយថាការប្រកួតគូដណ្ដើមខ្សែក្រវ៉ាត់នេះបើបានបញ្ចប់ដោយសារតែអាជ្ញាកណ្ដាលបើបញ្ឈប់ការប្រកួតបើដោយសារតែដៃគូបង្គោលក្រហមមកសន្លប់បាទសូមសួរអភ័យទោសគឺបាទបង្គោលក្រហមឈុយសុផ ឈុយសុផាតបាទបាទសូមអរគុណក្នុងការខុសឆ្គងបន្តិចទៅបាទជាបន្តទៅនេះខ្ញុំបាទក៏សូមការអនុញ្ញាតបាទវត្តមានដល់ពងពោះឯកឧត្តមឃីវកញ្ញរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងឯកឧត្តមតែមើលបាទប្រធានសហព័ន្ធកីឡាគុនខ្មែរបាទអញ្ជើញផ្ដល់កិត្តិយសបំពាក់ខ្សែក្រវ៉ាត់ជូនដល់កីឡាករឈុយសុផាតបាទសូមជម្រាបជូន បាទនិយាយថាការប្រកួតនេះគឺស្វិតស្វាញ់មែនតើបាទសំបីតែខ្ញុំក៏ជក់ចិត្តដែរបាទគេថាការប្រកួតនេះគឺជាការប្រកួតគុនខ្មែរប្រភេទ 45 គីឡូក្រាម ដែលជាការប្រកួតដណ្ដើមខ្សែក្រវ៉ាត់បាទបាទសូមអបអរសាទរបាទដល់កីឡាករ ឈុយសុផាតបានបាទឈ្នះខ្សែក្រវ៉ាត់ចំនួន45 គីឡូក្រាមបាទនៅក្នុងវេលានេះផងដែរបាទក្រុមហ៊ុនភេសជ្ជៈបុកស៊ីងក៏បានឧបត្ថម្ភទៅដល់កីឡាករឈុយសុផាតចំនួន 20